ទៅគ្នាទឹកឡើងថ្លាមកអត់សម្រាប់ទេ10ថ្ងៃហើយ10ថ្ងៃជាងហើយអត់សម្រាប់ឥឡូវប្រជាពលរដ្ឋលោកចូលរួមខ្លាំងណាអូយអរគុណច្រើនណាស់បងប្អូនប្រជាពលរដ្ឋអរគ្នានៅចោមចៅ1ចោមចៅ2ចោមចៅ3មកពីលើហ្នឹងមើលឡើងទៅលើតិចបើកទៅឡើងទៅមើលវាស្អាតតិចមើលអើជិះទូកឲ្យវាតិចទៀតស្រកអើយទឹកនេះថ្ងៃនេះថ្ងៃទី26ហើយនេះមើលលូវាកន្លងមកអានេះអូសពីផ្លូវចោមចៅមកតិចទៀតថ្លាឆ្វេងហ៎អូអ្នកជើងស្រឡាញ់ជាងគេអ្នកធ្វើជើងនេះនេះឥឡូវនេះវាអត់សម្រាមទេឃើញ បែរគេអត់សម្រាមហ្មងបាទតើបានហូរទឹកទៅអានេះបានភ្លៀងមួយមេទៀតថាតើអេក្បាលអស់បានហើយបត់ទៅវិញដាក់ក្បាលទៅវិញដាក់ក្បាលវិញទៅមើលសាឡង់មើលថ្ងៃ26ម៉ោង8ក្រុមការងារចាប់ផ្ដើមបន្តទៀតមើលដើរមើលផុងឯងដើរមើលផុងឯងដើរមើលមើលដើរមើលដើរមើលផុងឯងអូដើរបានទេមានអីមួយថ្ងៃពីរថ្ងៃទៀតបងស្រីជ័យដើរមកមើលដើរមកមើលមកជ័យជ័យដើរមកមុខមើលខ្ញុំចង់ដឹងមើលផុងឯង អេអ៊ំលឿនដែរអ៊ំបដោយទឹកហូបអើយគេនឹកឃើញកាលនៅពីក្មេងៗរីម៉ោងមកទៅមើលអាខាងក្រោយដល់កំងកញ្ញាញ់សក់កន្លែងក្រោយនោះដីសុទ្ធហ្មងអើអត់ទេចំនេះឯងទិញទៅខ្ញុំទៅមើលមួយផ្លែខ្ញុំទៅមើលផ្លូវនោះមួយទៅគេទឹកឡើងថ្លាមកអត់សម្រាប់ទេ10ថ្ងៃហើយ10ថ្ងៃជាងហើយអត់សម្រាប់ឥឡូវប្រជាពលរដ្ឋលោកចូលរួមខ្លាំងណាអូយអរគុណច្រើនណាស់បងប្អូនប្រជាពលរដ្ឋទាំងអស់គ្នានៅចោមចៅ1ចោមចៅ2ចោមចៅ3មកពីលើហ្នឹងគេទៅអាដែកហ្នឹងអាឆេះហ្នឹងជាមួយហ្នឹងស៊ីអាក្រក់មែនណាស៊ីអាក្រក់ហ្មងគ្រាន់តែមើលបាទនេះហេងដែលម្ចាស់គេបិទអាដូចនៅចការលឹកបោះសម្រាមចូលមកអទប់ទប់ទប់ចូលច្រកកដាចូលច្រកកដា mấy mấy chọ cái đó mấy chọ cái đó à បាទដល់ហើយបងនឹកឃើញខ្ញុំធ្វើម្ដងនេះមួយថ្ងៃបានហើយ20ម៉ែត្រ30ម៉ែត្រតែនេះមិនមែនស្ដារបន្លាយទេ ជីកបន្លាយបន្លាយដល់ទឹក អឺអត់ហឺអត់ចៃញ៉ាំឡល់បាយបាយជីងាប់ហើយបើរៀបហើយធ្វើជីល្អដល់ហើយនេះមើលដល់ភ្នំគោកអស់ហើយមានស្អីទៀតឲ្យយកនឹងចៃអស់មកបន្លាយតិចយកទៅមកមានបន្លាយស្អីទៀតមានបន្លាយណាអត់មានបន្លាយផងបងសេសឲ្យមើលមានបន្លាយណា អានេះជាគេដំណើរគេហៅថាស្នាដៃរបស់បងប៉ាងអ៊ីតា មិនដេកសម័យឃើញ មិនមែនដេកសម័យឃើញទេបើគ្រាន់តែដេកសម័យធ្វើអត់ចេញទេតតែធ្វើទៅបាត់ចេញហ្មងអីនេះមិនមែនដើរកាយបន្លាយទេដើរជីកបន្លាយព្រេងមានទាំងកម្លាំងមានទាំងព្រេងមានទាំងស្បៀងប្រជាពលរដ្ឋចូលរួមជួយច្រើនណាហើយជួយនេះមិនមែនជួយឲ្យបងប៉ាងអ៊ីតាយកទៅធ្វើមានបានទេជួយតែខ្លួនឯងជួយប្រជាពលរដ្ឋយើងទាំងអស់តែគ្នាឲ្យមានបន្លាយឲ្យមានផ្លូវដល់ក្មេងៗជំនាន់ក្រោយត្រឹម5ឆ្នាំអីទៀត នឹកឃើញទេ គេនឹកឃើញថាបន្លាយនេះកើតសម័យជំនាន់បងប៉ាងអ៊ីតាមួយសេះស ទាញអញ្ចាំងមកបាក់ពេលអញ្ចាំងបាក់ស្កប់លើបន្លាយអត់យកចេញដល់កអាហ្នឹងឯងបានឈើហ្នឹងអាដើមអានេះដើមពោ ដើមពោ ដើមពោឬវាអប់មួយអញ្ចាំងអានេះដើមទី5 ដើមទី5ទី6ហើយតាំងពីមុខមកចម្ងាយ200ម៉ែត្រគាត់ដាំ6 7ដើមជំរាបប្រជាពលរដ្ឋថាថ្ងៃមុនភ្លៀងមកមេមកមិនបានលិចនៅផ្លូវជាតិលេខ4ហើយនៅនឹងទៀតដោយសារយើងកាយទី1យើងកាយអត់ទាន់ដល់ទីដៅអត់បានភ្ជាប់ជាមួយនឹងបន្លាយមេតួប្រូមួយខ្ញុំអញ្ចឹងយើងអត់ទាន់បានកាយហើយនៅសល់ដីពីពុំបទលចោមចៅ2ហើយចោមចៅ1ហ្នឹងដីដែលលោកមេភូមិនឹងចៅសកាត់រងលោកផារ៉ុតប្រាប់ម្សិលមិញវា1គីឡូដីជាង1គីឡូ1300 1400ម៉ែត្រយើងខ្ចីផ្លូវទឹកគេដើរនៅខាងនោះហើយនៅអាកាច់ជ្រុងកនោះវាស្ទះលោកអាបាខាន់ខ្ញុំបានជំរាបគាត់គាត់ជួយជំរុញឲ្យខ្ញុំកាយតាមនឹងឲ្យទៅជាបន្លាយឲ្យក្លាយទៅជាបន្លាយមួយអានេះបន្លាយកន្លែងនេះមិនមែនបន្លាយយើងធ្វើនេះគឺបន្លាយទុកយូរអង្វែងហ្មងព្រោះបើមិនអញ្ចឹងទេវាទៅថ្ងៃមុខវាពិបាកអញ្ចឹងសូមជំរាបប្រជាពលរដ្ឋយើងថាហេតុអីបានវានៅតែលិចអត់ទាន់នេះហ្នឹងគឺយើងអត់ទាន់ធ្វើហើយអត់ទាន់ភ្ជាប់គេហៅអត់ទាន់ភ្ជាប់ទៅបន្លាយទួប្រូមួយអាបន្លាយមេរំដោះទឹកអូសទឹកទៅក្រោមមកហើយទី2ដល់បងប្អូនប្រជាពលរដ្ឋហ្នឹងជួយខ្ញុំឲ្យរឿងបន្លាយឆ្អឹងជនីបន្លាយឆ្អឹងជនីហ្នឹងសំខាន់ណាស់អាហ្នឹងវាចេញពីផ្ទះម្នាក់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 តាមផ្ទះតាមផ្លូវមកភ្ជាប់ជាមួយអាបន្លាយមេហ្នឹងអូយបើកាលណាបន្លាយឆ្អឹងជនីហ្នឹងវាបន្លាយឆ្អឹងជនីហ្នឹងវាអត់ដើរ វាអត់មានចរន្ត វាអត់មានចរន្តទឹកហូរធ្លាក់ពីលើមកអត់មានចរន្តទឹកហូរពីលើមកអញ្ចឹងដល់បងប្អូនយើងជួយទាំងអស់គ្នាខ្ញុំពីមុនខ្ញុំគិតថាប្រហែលជាកន្លះខែដី1គីឡូដីជាងឥឡូវមកដល់នេះមិនមែនកន្លះខែបងអានេះមិនមែនស្ដារបន្លាយទេណាជីកបន្លាយ ដាបន្លាយ។